Hallelujah. បងជាព្រះដែលគួរឲ្យទុកចិត្ត Amen.ហើយយើងចង់ផ្ញើរាល់គ្រប់ទាំងសេចក្តីទុកចិត្តរបស់យើងទាំងអស់ទៅក្នុងព្រះអង្គមានន័យថាទំនុកចិត្តយើងទាំងប៉ុន្មានយើងទុកនៅក្នុងព្រះអង្គពីព្រោះព្រះអង្គមានសមត្ថភាពជាងសមត្ថភាពរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំអេមែនព្រះអង្គជាព្រះដែលពោពេញទៅដោយសមត្ថភាពព្រះអង្គជាព្រះដែលអាចធ្វើគ្រប់កិច្ចការទាំងអស់បានបងជាព្រះដែលលោកអ្នកបងប្អូនអាចពឹងជ្រកបានលោកអ្នកបងប្អូនហើយនឹងខ្ញុំអាចទុកចិត្តព្រះអង្គបាននៅក្នុងជីវិតនេះខណៈពេលដែលយើងឆ្លងកាត់ស្ថានភាពវឹកវរនៃជំងឺរាតត្បាតក៏ដោយនៃវិបត្តិផ្សេងទៀតក៏ដោយដែលក្រៅពីជំងឺនេះបើព្រះអង្គគង់នៅជាមួយយើងហើយយើងប្រកាសជាធ្វើកិច្ចការនោះបានសម្រេចជាពំខានអេមែននៅក្នុងសៀវភៅហេប្រឺជំពូកទី4ខទី12បានចែងថាចេះត្បិតព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានជីវិតនិងមានមហិទ្ធិឫទ្ធិមុតជាងដាវមុខពីរទៅទៀតព្រះបន្ទូលនេះចាក់ទម្លុះចូលទៅក្នុងព្រលឹងនិងវិញ្ញាណដាច់ពីគ្នាកាត់សន្លាក់ឆ្អឹងនិងខួរឆ្អឹងចេញពីគ្នាព្រះបន្ទូលវិនិច្ឆ័យឆន្ទៈនិងគំនិតនៅក្នុងជម្រៅចិត្តមនុស្សព្រះបន្ទូលដែលព្រះអង្គបានទុកឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំអានមិនមែនគ្រាន់តែជាសភៅប្រវត្តិសាស្ត្រមិនមែនជាសភៅគ្រាន់តែអប់រំការគិតរបស់យើងក៏ប៉ុន្តែជាព្រះបន្ទូលដ៏ពោពេញទៅដោយមហិទ្ធិឫទ្ធិជាព្រះបន្ទូលដែលមានឫទ្ធានុភាពជាព្រះបន្ទូលដែលអាចបំផ្លាស់បំប្រែការគិតហើយនឹងចិត្តរបស់យើងបានជាព្រះបន្ទូលអាចជួយឆ្លោះឲ្យយើងឃើញឆន្ទៈរបស់យើងយ៉ាងច្បាស់លាស់នៅទីជម្រៅដួងចិត្តដើម្បីឲ្យយើងអាចសម្រេចចិត្តរស់នៅក្នុងជីវិតមួយដែលគាប់ប្រហារតីព្រះអង្គគឺស្របតាមព្រះបន្ទូលព្រះអង្គអេមែននៅពេលដែលយើងរស់នៅដោយស្របតាមព្រះបន្ទូលព្រះអង្គរិទ្ធានុភាពរបស់ព្រះអង្គនឹងជួយលោកអ្នកបងប្អូននៅក្នុងវិបត្តិរបស់លោកអ្នកបងប្អូននៅក្នុងភាពភ័យខ្លាចរបស់លោកអ្នកបងប្អូនទាំងអស់គ្នាបើជឿសូមសរសេរថាអេមែនពីមុនយើងនិយាយថានិយាយអេមែនប៉ុន្តែឥឡូវយើងនិយាយអេមែនអត់មានអ្នកណាឮទេឮតែគ្នាយើងនៅចិត្តខាងឥឡូវយើងសរសេរអេមែនវិញអូខេនៅក្នុងសភៅ1កូរិនថូសជំពូកទី10ខ្ញុំបានអត្ថបទកាពីនេះវិញបន្តិចដើម្បីជួយលោកអ្នកបងប្អូនឲ្យយល់អំពីកិច្ចការមួយចំនួនដែលលោកប៉ូលបានរំលឹកទៅដល់គ្រិស្តបរិស័ទនៅសម័យនោះហើយខ្ញុំជឿជាក់ថាពាក្យរំលឹករបស់គាត់នោះក៏ផ្ដល់កម្លាំងដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែរពាក្យរំលឹករបស់លោកប៉ូលសម្រាប់ពួកគាត់ទាំងអស់គ្នានោះក៏នឹងជួយរំលឹកដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរ1ករិនថូសជំពូកទី10ខទី1បងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនជ្រាបថាបុព្វបុរសរបស់យើងសុទ្ធតែបានដើរក្រោមពពកនិងបានឆ្លងកាត់សមុទ្រទាំងអស់គ្នាពួកលោកបានធ្វើពិធីជ្រមុជក្នុងពពកនិងក្នុងសមុទ្ររួមជាមួយលោកម៉ូសេបុព្វបុរសទាំងនោះបានបរិភោគអាហារដែលមកពីព្រះវិញ្ញាណនិងបានពិសាទឹកដែលមកពីព្រះវិញ្ញាណដូចគ្នាទាំងអស់ត្បិតពួកលោកបានពិសាទឹកហូរចេញពីថ្មដាដែលមកពីព្រះវិញ្ញាណជាថ្មដាដែលរួមដំណើរជាមួយពួកលោកថ្មនេះគឺព្រះគ្រីស្ទប៉ុន្តែបុព្វបុរសមួយចំនួនធំស្លាប់នៅវាលរហោស្ថានព្រោះពួកលោកមិនបានគាប់ប្រហារតីព្រះជាម្ចាស់ទេហេតុការទាំងនោះជាមេរៀនសម្រាប់យើងដើម្បីកុំឲ្យយើងមានចិត្តប៉ងប្រាថ្នាអាក្រក់ដោយបុព្វបុរសឡើយលោកប៉ូលបានរំលឹកគ្រឹះបរិស័ទនៅក្នុងទីក្រុងកូរិនថូសអំពីកិច្ចការមួយចំនួនដែលកិច្ចការខ្លះជាកិច្ចការល្អក៏ប៉ុន្តែគាត់ក៏បានរំលឹកដែរថាមានមនុស្សមួយចំនួននៅតែមិនអាចទទួលយកនៅអ្វីដែលព្រះជាម្ចាស់បានផ្ដល់ឲ្យគេហើយបានស្លាប់ដោយអត់បានទទួលគេមរតកដោយអត់បានទទួលភោគផលនៃសេចក្តីសន្យារបស់ព្រះអង្គទៅដល់ជីវិតរបស់ពួកគេក្នុងព្រះគម្ពីរបានចែងថាដោយសារពួកគេមានបំណងប្រាថ្នាអាក្រក់សូមគុំថ្វាយបង្គំព្រះខ្លែងខ្លាយដោយបុព្វបុរសខ្លះឲ្យសោះត្បិតមានចែងទុកមកថាប្រជាជនអង្គុយបរិភោគបាយទឹកបន្ទាប់មកគេនាំគ្នាក្រោកឡើងរាំសប្បាយយើងមិនត្រូវបណ្ដោយខ្លួនឲ្យប្រះចាក់សិលធម៌ដោយបុព្វបុរសខ្លះដែលជាហេតុនាំឲ្យស្លាប់អ
អស់ 23,000 នាក់ក្នុងរយៈពេលតែមួយថ្ងៃយើងមិនត្រូវលបងលោមើលរធានុភាពរបស់ព្រះអម្ចាស់ដោយបុព្វបុរសខ្លះបានលបងលោហើយត្រូវស្លាប់ដោយពស់ចឹកនោះសោះសូមគុំរឧរទាំដោយបុព្វបុរសខ្លះដែលបានរឧរទាំហើយត្រូវមច្ចុរាជប្រហារជីវិតនោះឡើយហេតុការទាំងនេះកើតមានដល់ពួកលោកទុកជាមេរៀនហើយមានចែងទុកក្នុងគម្ពីរដើម្បីទូមានពួកយើងដែលរស់នៅជំនាន់ចុងក្រោយបងអស់នេះដូច្នេះបើអ្នកណានឹកស្មានថាខ្លួនមានចំហមាំមួនអ្នកនោះត្រូវប្រយ័ត្នក្រែងលោចំពប់ដួលវិញលោកពូបានរំលឹកទៅដល់គ្រូបោសាត់នៅសម័យនោះយ៉ាងជាក់ច្បាស់គាត់ថាកុំឲ្យដូចបពែកបរោះមួយចំនួនឲ្យសោះហើយគាត់បានរៀបរាប់អំពីបញ្ហាផ្សេងផ្សេងដែលគេបានប្រព្រឹត្តដែលទាស់នឹងបំណងប្រហារតីព្រះអង្គដែលអត់ស្របនឹងអ្វីដែលព្រះអង្គប្រាប់និយាយមួយម៉ាត់ឲ្យខ្លីដូចអាសីអោសប្រច្រាស់ចង់ព្រះអង្គប្រាប់ថាឲ្យទៅលិចគេទៅកើតលោកពូនិយាយថាប្រសិនបើអ្នករស់នៅបែបហ្នឹងអ្នកមុខជាមិនបានទទួលផលដូចអ្វីដែលព្រះអង្គបានគាត់ប្រហារតីឲ្យអ្នកទទួលបានទេដោយលើកឧទាហរណ៍ជាក់ស្ដែងបុព្វបុរសនៅសម័យនោះបានស្លាប់ចោលឆ្អឹងនៅវាលរហោស្ថានអត់បានចូលដែនដីសន្យាដូចព្រះអង្គគាត់ប្រហារតីចង់ឲ្យគេចូលលោកអ្នកបងប្អូនដឹងទេព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនបានទៅដល់ចំណុចនៃសក្តានុពលនៃជីវិតលោកអ្នកបងប្អូនព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនជាមនុស្សដែលរស់នៅប្រកបដោយរធានុភាពដែលមកពីព្រះអង្គមិនត្រឹមតែប៉ុណ្ណោះលោកអ្នកបងប្អូននឹងឃើញកិច្ចការដែលព្រះអង្គធ្វើនៅក្នុងជីវិតលោកអ្នកបងប្អូននិងតាមរយៈជីវិតលោកអ្នកបងប្អូនទៅដល់អ្នកដទៃផងដែរព្រះអង្គក៏ប្រហារតីផ្ដល់ឲ្យលោកអ្នកនូវសេចក្តីសង្ឃឹមនិងអនាគតល្អអេមែនលោកពូបានរំលឹកគ្រឹះបរិស័ទថាកុំឲ្យជួបកុំឲ្យប្រទះកុំឲ្យប្រព្រឹត្តតាមដានរបស់បុព្វបុរសខ្លះមួយចំនួននោះឡើយលោកពូបាននិយាយអំពីសាច់រឿងនេះសំដៅទៅលើពេលដែលជនជាតិអ៊ីស្រាអែលឆ្លងកាត់វាលរហោស្ថានចូលទៅកាន់ដែនដីសន្យាក្រោមការដឹកនាំរបស់លោកម៉ូសេសាច់រឿងដែលលោកពូបានរៀបរាប់មានច្រើនប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយករឿងមួយដើម្បីមករៀបរាប់ជូនលោកអ្នកបងប្អូនដើម្បីកុំឲ្យយើងជន់ដានដដែលដដែលអេមែនកុំឲ្យយើងជួបប្រទះស្ថានភាពដដែលដដែលលោកពូលបាននិយាយថារឿងទាំងអស់នេះបានកត់ត្រាទុកនៅក្នុងគម្ពីរគឺដើម្បីជាមេរៀនដល់ជីវិតរបស់យើងម្នាក់ម្នាក់ដូច្នេះសូមអានគម្ពីររបស់លោកអ្នកបងប្អូនផងអេមែននិខមណាំងជំពូកទី14ខទី3ស្ដេចផារ៉ោននឹកគិតថាអ្នករាល់គ្នាវង្វេងវិលវល់ក្នុងតំបន់នេះมันអាចចេញផុតពីវាលរហោស្ថាននោះឡើយលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបព្រះអង្គជាអ្នកដែលដឹកនាំជនជាតិអ៊ីស្រាអែលឲ្យឆ្លងកាត់វាលរហោស្ថានហើយជនជាតិអ៊ីស្រាអែលចាប់ដើមធ្វើដំណើរចេញព្រះចៅផារ៉ោនដែលជាស្ដេចដឹកនាំប្រទេសអេស៊ីបជាប្រទេសដែលមានអំណាចជាមនុស្សដែលមានអំណាចជាមនុស្សដែលមានឥទ្ធិពលគាត់បានដឹងយ៉ាងច្បាស់ថាជនជាតិអ៊ីស្រាអែលទៅហើយវែងវល់វល់នៅវាលសមុទ្រខ្សាច់ហ្នឹងហើយទៅណាមិនរួចទេបើយោងទៅតាមស្ថានភាពជាក់ស្ដែងនៃភូមិសាស្ត្រគាត់ដឹងយ៉ាងច្បាស់ថាដើរទៅខាងមុខមានសមុទ្របើដើរទៅខាងមុខមានសមុទ្រប្រកបជាវែងនៅហ្នឹងទៅមុខមិនរួចនេះបើយោងតាមភូមិសាស្ត្រជាក់ស្ដែងកងពលអេស៊ីបនឹងទ័ពសេះទាំងរទេះរបស់ប្រជាផារ៉ោនព្រមទាំងពលទ័ពនិងរទេះទាំងប៉ុន្មាននាំគ្នាដេញតាមជនជាតិអ៊ីស្រាអែលហើយតាមតាន់ពួកគេនៅត្រង់ពីហាហិរ៉តតលមុខនិងបាលសេផុនគឺកន្លែងដែលពួកគេបានបោះជំរំនៅក្បែរសមុទ្រកាលឃើញព្រះចៅផារ៉ោននិងកងទ័ពអេស៊ីបដេញតាមប្រកិតពីក្រោយដូច្នេះជនជាតិអ៊ីស្រាអែលភិតភ័យជាខ្លាំងហើយស្រែកអង្វររកព្រះអម្ចាស់នៅពេលដែលគេឃើញទាហានមកដល់នៅពេលដែលគេឃើញម្ចាស់ដែលធ្លាប់ត្រួតត្រាគេពីមុនមកដល់នៅពេលដែលគេស្គាល់អតសញ្ញាណនៃម្ចាស់ដែលធ្លាប់វាយដំគេពីមុនបិទសេរីភាពគេពីមុនកំហឹងដែលគេធ្លាប់ជះមកដល់ជនជាតិអ៊ីស្រាអែលពីមុនពេលដែលគេក្រាន់តែឃើញទាហានទាំងអស់នោះមកដល់ហើយប្រជាផារ៉ោនមកគៀកប្រកិតគេនោះគេចាប់ដើមភ័យខ្លាចស្លន់ស្លោជាទីបំផុតល
ោកអ្នកបងប្អូនដឹងថាពេលណាជាពេលដែលយើងជួបវិបត្តិនៅក្នុងជីវិតរបស់យើងនៅពេលណាដែលយើងជួបអាសន្នក្នុងជីវិតរបស់យើងគឺនៅពេលដែលយើងទទួលស្គាល់ថាបញ្ហាដែលមកប្រឈមជាមួយនឹងយើងបញ្ហាដែលយើងត្រូវដោះស្រាយជាមួយបញ្ហានោះវាធំជាងយើងបញ្ហានោះវាច្រើនជាងយើងនៅក្នុងករណីនេះទីហ៊ានគេមានឧបករណ៍ចម្បាំងគេមានគ្រឿងសឹកគេមានអ្វីៗទាំងអស់គ្រប់បែបយ៉ាងដើម្បីនឹងច្បាំងគណៈពេលដែលជនជាតិអ៊ីស្រាអែលគ្រាន់តែប្រជាជនធម្មតាហើយគ្រាន់តែរើពីទីតាំងមួយចំណាក់ស្រុកចេញពីស្រុកអេស៊ីបប៉ុណ្ណោះគេចាប់ផ្ដើមមានការភ័យខ្លាចជាខ្លាំងនៅពេលដែលគេឃើញសត្រូវរបស់គេមានគ្នាច្រើនជាងពួកគេមានសព្វាវុធច្រើនជាងពួកគេមានអំណាចខ្លាំងជាងពួកគេពីព្រោះធ្លាប់ត្រួតត្រាពួកគេពីមុនធ្វើឲ្យគេភ័យខ្លាចនៅពេលដែលយើងជួបវិបត្តិនៅក្នុងជីវិតគឺនៅពេលដែលយើងដឹងយ៉ាងច្បាស់ថាឧបសគ្គមួយនោះយើងអាចដោះស្រាយបានដោយខ្លួនឯងនៅពេលដែលយើងដឹងថាស្ថានភាពហិរញ្ញវត្ថុឬក៏វិបត្តិហិរញ្ញវត្ថុមួយនេះខ្ញុំមិនដឹងថាដោះស្រាយថាយ៉ាងម៉េចនៅពេលដែលវិបត្តិនៅក្នុងទំនាក់ទំនងមួយនេះយើងជួបប្រទះហើយយើងអាចដឹងថាដោះស្រាយដោយរបៀបម៉េចនៅពេលដែលមានករណីនៃការប្តឹងផ្តល់មកដល់ហើយយើងអាចដឹងថាត្រូវដោះស្រាយថាយ៉ាងម៉េចនៅពេលដែលយើងដល់ពេលដែលត្រូវបង់លុយទៅកាន់ស្ថាប័នណាមួយហើយធ្វើឲ្យយើងថប់អារម្មណ៍ខ្លាំងអ្នកខ្លះថប់ដោយសារអត់បានបង់លុយពេលនោះជាពេលដែលយើងទទួលស្គាល់ថាពេលដែលយើងមានវិបត្តិលោកអ្នកបងប្អូនខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនដែលរស់នៅក្នុងស្ថានភាពពេលបច្ចុប្បន្នជាពិសេសអស់អ្នកដែលកំពុងទៅជួបវិបត្តិលោកអ្នកបងប្អូនទទួលស្គាល់ថាជនជាតិអ៊ីស្រាអែលជួបវិបត្តិដែលបានកត់ត្រាទុកក្នុងព្រះគម្ពីរនេះហើយលោកអ្នកបងប្អូនទទួលស្គាល់ថាគេជួបវិបត្តិយ៉ាងធ្ងន់ធ្ងរជាទីបំផុតទៅមុខសមុទ្រមើលឃើញផ្លូវមិនដឹងជាត្រូវរត់ទៅណាទៀតក៏លេចមើលទៅក្រោយមានសុតសឹងតកងតបហើយកងតបដែលនឹងវាយប្រហារគេកងតបដែលនឹងគៀបសង្កត់មកកាន់ជីវិតរបស់ពួកគេគេអត់មានចម្លើយធ្វើឲ្យគេភិតភ័យជាខ្លាំងពួកគេបានពោលទៅកាន់លោកម៉ូសេថាតើនៅស្រុកអេស៊ីបគ្មានភ្នោទេឬបានជាលោកនាំពួកយើងឲ្យមកស្លាប់នៅវាលរហោស្ថានដូច្នេះហេតុអ្វីបានជាលោកនាំពួកយើងចេញពីស្រុកអេស៊ីបការរស់នៅក្នុងស្រុកអេស៊ីបនៅឡើយពួកយើងបានប្រាប់លោកថាទុកឲ្យពួកយើងបម្រើជនជាតិអេស៊ីបចុះត្បិតនៅបម្រើគេនោះប្រសើរជាងស្លាប់នៅវាលរហោស្ថានបែបនេះអានេះគឺជាគំរូមួយចំនួនដែលលោកពូលចង់ប្រាប់ទៅកាន់ជនជាតិដែលរស់នៅក្នុងទីក្រុងកូរិនថូសប្រាប់ថាកុំឲ្យគិតដូចបរិសទាំងអស់បុព្វបុរសទាំងអស់នោះឲ្យសោះគេបានឃើញរដ្ឋបាលដែលហាដែលព្រះជាម្ចាស់សង្គ្រោះពួកគេឲ្យរួចផុតពីការដែលរស់នៅក្នុងជាទេសភាពនៅក្នុងស្រុកអេស៊ីបព្រះអង្គធ្វើការអស្ចារ្យរហូតដល់10លើកដើម្បីនាំពួកគេចេញពីស្រុកអេស៊ីបត្រឡប់មកវិញតែពេលដែលជួបឧបសគ្គទំនោរមួយនៅក្នុងជីវិតរបស់ពួកគេថាយើងចង់រស់ក្នុងជីវិតដូចមុនវិញស្រួលជាងរស់បែបនេះភ័យខ្ញុំអត់ដឹងថាឥឡូវត្រូវទៅមុខដោយរបៀបណាកលេចទៅក្រោយជួបទីហ៊ានកលេចទៅក្រោយជួបឧបសគ្គកលេចទៅក្រោយឃើញតែបញ្ហាទៅមុខអត់ឃើញដំណោះស្រាយបើសិនជាខ្ញុំរស់នៅដូចជីវិតខ្ញុំពីមុនវិញវាបែរវាស្រួលជាងលោកអ្នកបងប្អូននៅពេលដែលយើងជួបឧបសគ្គនេះគឺជាកិច្ចការមួយចំនួនដែលមាននៅក្នុងចិត្តរបស់យើងដែលផុសនៅក្នុងទីជម្រៅចិត្តរបស់យើងពេលខ្លះយើងនិយាយថាខ្ញុំចង់រស់ដូចមុនជីវិតខ្ញុំពីមុនដឹងស្រួលមិនខ្ចីតែឥឡូវដល់ពេលមកជឿព្រះអង្គហើយធ្វើកិច្ចការនឹងហើយសាប់ទៅជួបឧបសគ្គខ្ញុំគិតថាព្រះអង្គជួយខ្ញុំខ្ញុំគិតថាព្រះអង្គមានគម្រោងផែនការល្អសម្រាប់ជីវិតរបស់ខ្ញុំខ្ញុំគិតថាព្រះអង្គផ្ដល់សេចក្តីសង្ឃឹមខ្ញុំគិតថាព្រះអង្គផ្ដល់អនាគតល្អប៉ុន្តែឥឡូវខ្ញុំជួបឧបសគ្គជនជាតិអ៊ីស្រាអែលបានរអ៊ូរទាំដាក់អ្នកដឹកនាំរបស់ពួកគេដែលតាមពិតព្រះជាម្ចាស់ជាអ្នកដែលដឹកនាំពួកគេផ្ទាល់ពួកគេបានរអ៊ូដាក់ព្រះអង្គផ្ទាល់ពួកគេបានចាប់ផ្ដើមបើកសម្ដែងនៅក្នុងដួងចិត្តរបស់ពួកគេឲ្យដឹងថាបំណងចិត្តរបស់ពួកគេស៊ូស្លាប់នៅស្រុកអេស៊ីបរស់នៅជាទាសកររស់នៅជាមនុស្សដែលគ្មានសេរីភាពជាជាងទៅកាន់ទិសដៅដែលព្រះអង្គគាត់ប្រហាទៅលោកអ្នកបងប្អូនដឹងទេមានគ្រាមួយចំនួនដែលជនជាតិអ៊ីស្រាអែលអត់បានយល់ទាល់តែសោះគេបានឃើញតែពីបញ្ហានៅប្រឈមមុខប៉ុន្តែគេអត់ដែរបានគិតទៅដល់កន្លែងដែលព្រះអង្គគាត់ប្រហាទៅផ្ដល់ឲ្យគេ
លោកអ្នកបងប្អូនព្រះអង្គទុកព្រះគម្ពីរព្រះអង្គទុកសាច់រឿងនេះដើម្បីឲ្យយើងទាំងអស់គ្នាអាចឆ្លប់បញ្ចាំងថានេះគឺជាអ្វីដែលព្រះអង្គគាត់ប្រហារតីឲ្យយើងមានព្រះអង្គគាត់ប្រហារតីឲ្យយើងចូលទៅកាន់កន្លែងដែលប្រសើរជាងមុនប៉ុន្តែព្រះអង្គត្រូវនាំយើងឆ្លងកាត់ជីវិតនេះអេមែនសូមមើលបន្តលោកម៉ូសេបានឆ្លើយទៅកាន់ប្រជាជនវិញថាកុំភ័យខ្លាចអ្វីឡើយចូលតាំងស្មារតីឡើងនៅថ្ងៃនេះអ្នករាល់គ្នានឹងឃើញព្រះអម្ចាស់សង្គ្រោះអ្នករាល់គ្នាជនជាតិអេស៊ីបដែលអ្នករាល់គ្នាឃើញនៅថ្ងៃនេះអ្នករាល់គ្នានឹងលែងឃើញគេជាដរាបរហូតតទៅចូលនៅស្ងៀមចោះនៅឲ្យស្ងៀមពេលខ្លះនៅពេលដែលជួបឧបសគ្គគេភ័យស្លន់ស្លោលោកម៉ូសេថានៅឲ្យស្ងៀមនេះជាស្ថានភាពមួយចំនួននៅក្នុងជីវិតរបស់យើងពេលខ្លះពេលដែលយើងជួបវិបត្តិនៅក្នុងជីវិតខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនអស់គ្នាថាទោះបីជាស្លន់ស្លោយ៉ាងណាទោះបីជាភិតភ័យយ៉ាងណាទោះបីជាបរិភពមិនឆ្ងាញ់គេងក៏មិនលក់បក់ក៏មិនលះហើយក៏វិបត្តិនោះវាគ្មានតណាវាដែរពេលខ្លះយើងត្រូវនៅស្ងៀមហើយទុកចិត្តលើព្រះអង្គទុកឲ្យព្រះអង្គជាអ្នកដែលធ្វើកិច្ចការជំនួសត្បិតព្រះអម្ចាស់នឹងច្បាំងជំនួសអ្នករាល់គ្នានៅឲ្យស្ងៀមព្រះអង្គនឹងជួយអ្នករាល់គ្នាព្រះអង្គនឹងតយុទ្ធចំពោះខ្មាំងសត្រូវព្រះអង្គនឹងតយុទ្ធចំពោះឧបសគ្គព្រះអង្គនឹងផ្ដល់ចម្លើយដល់អ្នករាល់គ្នានៅពេលដែលយើងនៅស្ងៀមហើយយើងទុកចិត្តព្រះអង្គព្រះអម្ចាស់បានមានព្រះបន្ទូលទៅលោកម៉ូសេថាហេតុអ្វីបានជាស្រែកអង្វរយើងដូច្នេះចូលប្រាប់កូនចៅអ៊ីស្រាអែលឲ្យចេញដំណើរទៅលោកអ្នកបងប្អូនជួយពិចារណាមួយខ្ញុំតិចប្រសិនបើលោកអ្នកបងប្អូនជាជនជាតិអ៊ីស្រាអែលប្រសិនបើខ្ញុំនៅសម័យនោះខ្ញុំក៏ប្រហែលជាដូចបុព្វបុរសមួយចំនួននោះដែរព្រះអង្គប្រាប់ថាឲ្យនៅស្រែកអង្វរយើងដល់ណាទៀតចេញដំណើរទៅទៅណាទៅមុខទៅមុខវាមិនបើសមុទ្រព្រះអង្គអាចបានប្រាប់ថាឲ្យទៅឆ្វេងឬទៅស្ដាំផងទៅក្រោយទៅហ៊ានហើយព្រះអង្គប្រាប់ថាឲ្យទៅមុខឲ្យទៅទៀតប៉ុន្តែលោកអ្នកបងប្អូនឆ្ងល់ហើយពេលខ្លះយើងនិយាយថាព្រះអង្គឲ្យទូបង្គំទៅមុខមិនបើឧបសគ្គរបស់ទូបង្គំនៅមុខសមុទ្រព្រះអង្គឲ្យទូបង្គំទៅមុខដោយរបៀបមិនបើអត់មានឃើញព្រះអង្គធ្វើអីផងព្រះអង្គឲ្យទូបង្គំទៅមុខយ៉ាងម៉េចបើអត់មានអីផ្លាស់ប្រែនៅស្ថានភាពជីវិតរបស់ទូបង្គំផងព្រះអង្គឲ្យទូបង្គំនៅស្ងៀមហើយទៅមុខដោយរបៀបមិនឲ្យទូបង្គំនៅរងចាំរបៀបមិនបើបញ្ហានៅតែមាននៅឡើយចូលលើកដំបងរបស់អ្នកឡើងហើយលើកដៃតម្រង់ទៅសមុទ្ររួចវាយទឹកសមុទ្រឲ្យញែកជាពីរដើម្បីឲ្យកូនចៅអ៊ីស្រាអែលដើរឆ្លងកាត់តាមបាតសមុទ្រនៅពេលដែលព្រះអង្គថាទៅមុខព្រះអង្គប្រកាសជាមានចម្លើយនៅខាងមុខសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំដូចព្រះអង្គបានមានចម្លើយសម្រាប់កូនចៅអ៊ីស្រាអែលដែរបើព្រះអង្គថាទៅមុខទួលនីតិរបស់យើងទៅមុខទោះបីជាទៅមុខមានបញ្ហាប៉ុន្តែយើងដឹងថាបើព្រះអង្គប្រាប់ថាឲ្យទៅមុខគ្រាន់តែទុកចិត្តព្រះអង្គហើយទៅមុខលោកអ្នកបងប្អូនដឹងទេពេលខ្លះនេះគឺជាអ្វីដែលមានក្នុងផ្នត់គំនិតយើងពេលដែលព្រះអង្គថាទៅមុខយើងនិយាយថាព្រះអង្គញែកសមុទ្រសិនព្រះអង្គវិញព្រះអង្គប្រាប់ថាទៅមុខហើយទុកចិត្តយើងយើងនឹងញែកសមុទ្រឲ្យពេលខ្លះយើងនិយាយថាខ្ញុំអត់ជឿព្រះអង្គទេរហូតដល់ព្រះអង្គធ្វើកិច្ចការនេះសិនសម្រាប់ព្រះអង្គវិញព្រះអង្គថាអ្នកណាជាព្រះអ្នកណាជាមនុស្សអ្នកណាត្រូវស្ដាប់អ្នកណានេះគឺជាលក្ខណៈរបស់ព្រះអម្ចាស់ជាព្រះនៃពិភពទាំងមូលព្រះអង្គមិនមែនជាព្រះតុក្កតាដែលយើងប្រើព្រះអង្គឲ្យធ្វើកិច្ចការសម្រាប់យើងនោះទេក៏ប៉ុន្តែព្រះអង្គគឺជាព្រះដែលពោពេញទៅដោយឫទ្ធានុភាពដូច្នេះយើងទេដែលជាអ្នកដែលត្រូវចោះចូលតាមព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលព្រះអង្គមានព្រះបន្ទូលថាទៅមុខយើងគ្រាន់តែទៅមុខទោះបីជនជាតិអ៊ីស្រាអែលគ្មានទៅដឹងនឹកស្មានថាអ្នកណាទៅអាចញែកសមុទ្របាននោះអ្នកណាអាចធ្វើកិច្ចការនឹងបាននោះលោកអ្នកបងប្អូនហើយនឹងខ្ញុំក៏អាចនឹងស្មានដូចគ្នាដែរនៅពេលដែលយើងជួបវិបត្តិធំធំនៅក្នុងជីវិតរបស់យើងយើងមិននឹកស្មានថាពេលខ្លះព្រះអង្គអាចដោះស្រាយវិបត្តិរបស់យើងបានតាមរបៀបហ្នឹងព្រះអង្គបានប្រាប់ទៅលោកម៉ូសេថាលើកដៃតម្រង់ទៅសមុទ្រហើយវាយទឹកសមុទ្រទឹកសមុទ្រនឹងញែកជាពីរហើយកូនចៅអ៊ីស្រាអែលដើរលើដីបាតសមុទ្រព្រះអង្គតែងតែមានចម្លើយសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នារាល់គ្រប់ទាំងវិបត្តិដែលលោកអ្នកបងប្អូនទាំងអស់គ្នាជួបចូលទុកចិត្តព្រះអង្គ
បន្តរស់នៅដោយស្ដាប់តាមព្រះបន្ទូលព្រះអង្គបើព្រះអង្គប្រាប់យើងឲ្យធ្វើអ្វីយើងគ្រាន់តែធ្វើកិច្ចការនោះចុះបើព្រះអង្គប្រាប់យើងថាឲ្យទុកចិត្តព្រះអង្គយើងគ្រាន់តែទុកចិត្តព្រះអង្គចុះបើព្រះអង្គប្រាប់ថាបន្តថ្វាយដង្វាយខណៈពេលដែលអ្នកកំពុងតែមានវិបត្តិហិរញ្ញវត្ថុចូលបន្តថ្វាយដង្វាយចុះប៉ុន្តែព្រះអង្គទូបង្គំមកដឹងថាត្រូវគ្រប់គ្រងវាមិនចូលបន្តធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យធ្វើចូលបន្តទៅមុខព្រះអង្គជាព្រះដែលមានរាល់គ្រប់ទាំងរាធានុភាពព្រះអង្គអាចញែកបញ្ហានៅចំពោះមុខលោកអ្នកបងប្អូនដោយព្រះអង្គញែកទឹកសមុទ្រដើម្បីឲ្យកូនចៅអ៊ីស្រាអែលឆ្លងកាត់ព្រះអង្គក៏អាចញែកបញ្ហារបស់លោកអ្នកបងប្អូនវិបត្តិរបស់លោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនអាចឆ្លងផុតវិបត្តិដែលលោកអ្នកបងប្អូនកំពុងតែជួបហើយជាវិបត្តិដែលអាចធ្វើឲ្យលោកអ្នកបងប្អូនភ័យស្លន់ស្លោបានក៏ប៉ុន្តែព្រះអង្គចង់ប្រាប់ទៅកាន់កូនចៅអ៊ីស្រាអែលថាអារឿងវិបត្តិដែលអ្នករាល់គ្នាជួបនៅខាងមុខអារឿងនឹងរឿងដែលយើងស៊ីផុយរឿងវិបត្តិដែលអ្នករាល់គ្នាគិតថាมันអាចដោះស្រាយបានយើងអាចធ្វើកិច្ចការទាំងអស់នោះបានព្រះអង្គចង់បង្ហាញទៅកាន់កូនចៅអ៊ីស្រាអែលថាព្រះអង្គជាព្រះដ៏ពូពេញទៅដោយរាធានុភាពហើយព្រះអង្គទុកសាច់រឿងនេះព្រះអង្គទុកសាច់រឿងនេះដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានយល់ថាព្រះអង្គក៏ធំជាងវិបត្តិរបស់យើងទាំងអស់គ្នាដែរអេមែននៅពេលយើងសម្ដែងសេរីរុងរឿងដោយប្រហារស្ដេចផារ៉ោនព្រមទាំងកំទេចរទេះចម្បាំងនិងទ័ពសេះរបស់ស្ដេចនោះជនជាតិអេស៊ីបនឹងទទួលស្គាល់ថាយើងជាព្រះអម្ចាស់លោកអ្នកបងប្អូនដឹងទេនៅពេលដែលលោកអ្នកបងប្អូនឆ្លងកាត់វិបត្តិព្រះអង្គគាត់ប្រហារតីបង្ហាញរិទ្ធិជេស្ដារបស់ព្រះអង្គនៅក្នុងជីវិតលោកអ្នកបងប្អូននិងតាមរយៈជីវិតលោកអ្នកបងប្អូនដើម្បីឲ្យអស់អ្នកដែលរស់នៅជុំវិញជីវិតលោកអ្នកបងប្អូនមិនថាក្រុមគ្រួសារមិនថាមិត្តភ័ក្តិគេនឹងទទួលស្គាល់ថាព្រះដែលលោកអ្នកបងប្អូនកំពុងតែគោរពបម្រើព្រះដែលលោកអ្នកបងប្អូនថាខ្ញុំថ្វាយដង្វាយទោះបីជាពេលដែលខ្ញុំកំពុងខ្វះប៉ុន្តែខ្ញុំទុកចិត្តព្រះអង្គនៅដង្វាយមួយភាគ10ហើយចាប់ផ្ដើមឃើញការអស្ចារ្យផ្នែកថវិកាកើតមានឡើងនេះគេក៏ចាប់ផ្ដើមទទួលស្គាល់ថាព្រះរបស់បុគ្គលម្នាក់នេះជាព្រះដ៏មានប្រជញ្ញៈគង់នៅអេមែននៅពេលដែលលោកអ្នកបងប្អូនជ្រើសរើសធ្វើតាមព្រះបន្ទូលព្រះអង្គស្មើនឹងលោកអ្នកបងប្អូនស្ដាប់តាមព្រះបន្ទូលព្រះអង្គថាទៅមុខទោះបីជាយើងអត់យល់ថានៅខាងមុខមានឧបសគ្គអីខ្លះប៉ុន្តែបើព្រះអង្គប្រាប់ថាទៅមុខទៅហើយប៉ុន្តែបើព្រះអង្គប្រាប់ថាឲ្យទូបង្គំត្រូវធ្វើកិច្ចការនេះទៅហើយទូបង្គំនឹងស្ដាប់តាមបង្គាប់ព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលថានេះជាកន្លែងដែលព្រះអង្គនឹងធ្វើការអស្ចារ្យនេះជាកន្លែងដែលព្រះអង្គនឹងបង្ហាញសេរីរុងរឿងរបស់ព្រះអង្គនេះជាកន្លែងដែលព្រះអង្គបង្ហាញកេរ្តិ៍ឈ្មោះរបស់ព្រះអង្គនេះជាកន្លែងដែលព្រះអង្គនឹងបង្ហាញកិត្តិនាមរបស់ព្រះអង្គផ្ទាល់បង្ហាញរិទ្ធិជេស្ដារបស់ព្រះអង្គផ្ទាល់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្គាល់ព្រះអង្គថែមទៀតអេមែនក្នុងវិបត្តិសម័យកាលនេះខ្ញុំដឹងថាលោកអ្នកបងប្អូនជួបប្រទះលោកអ្នកបងប្អូនប្រហែលជាភិតភ័យក៏ប៉ុន្តែសូមនឹកចាំលោកអ្នកបងប្អូនមានព្រះដែលបានជួយកូនចៅអ៊ីស្រាអែលឆ្លងកាត់សមុទ្រដោយព្រះអង្គធ្វើការអស្ចារ្យហើយញែកសមុទ្រព្រះអង្គក៏អាចធ្វើកិច្ចការនេះសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែរខទី19ទេវតារបស់ព្រះអម្ចាស់ដែលនៅពីមុខនិងនៅខាងមុខជនជាតិអ៊ីស្រាអែលបានទៅខាងក្រោយពួកគេរីឯដុំពពកដែលនៅខាងមុខក៏ទៅខាងក្រោយពួកគេដែរដុំពពកនោះស្ថិតនៅចន្លោះរវាងកងទ័ពអេស៊ីបនិងកងទ័ពអ៊ីស្រាអែលដុំពពកនោះបានធ្វើឲ្យងងឹតម្ខាងនិងធ្វើឲ្យម្ខាងទៀតភ្លឺនៅពេលយប់ហេតុនេះហើយបានជាពេញមួយយប់កងទ័ពទាំងពីរមិនអាចចូលជិតគ្នាបានឡើយលោកអ្នកបងប្អូនសម័យមើលជនជាតិអេស៊ីបបានដេញតាមជនជាតិអ៊ីស្រាអែលយ៉ាងប្រកិតក្នុងព្រះគម្ពីរបានចែងថាយ៉ាងប្រកិតនៅពេលដែលគេភ្ញាក់ឡើងគេឃើញទ័ពអេស៊ីបហើយទ័ពអេស៊ីបធ្វើឲ្យគេភិតភ័យជាខ្លាំងលោកអ្នកបងប្អូនដឹងទេតាមពិតណាមុនពេលគេឃើញទ័ពរបស់អេស៊ីបមកដល់ណានៅពេលយប់នោះព្រះអង្គបានធ្វើឲ្យម្ខាងងឹតម្ខាងភ្លឺព្រះអង្គបានពន្យាពេលទ័ពនោះមិនឲ្យដេញគេតាន់ទោះបីជាគេមានទ័ពរទេះសេះតែដើរតែរត់មិនតាន់អ្នកថ្មើរជើងអ្នកថ្មើរជើងបែរជាដើរលឿនជាងដោយសារព្រះអង្គជាអ្នកពន្យាពេលពួកគេដោយសារព្រះអង្គធ្វើឲ្យម្ខាងទៀត
ងងឹតលោកអ្នកបងប្អូនមិនថាវិបត្តិលោកអ្នកបងប្អូនជួបឧបសគ្គនោះរបៀបដែលយើងត្រូវដោះស្រាយវាយើងថាប្រញាប់ប៉ុណ្ណាស្ថានភាពខ្ញុំប្រឈមវិគាកខ្លាំងប៉ុណ្ណាបងអាចគ្រប់គ្រងពេលវេលាបានលោកអ្នកបងប្អូនដែលត្រូវការពេលវេលាពីព្រះអង្គលោកអ្នកបងប្អូនអាចទូសុំពេលវេលាពីព្រះអង្គបានប្រហែលជាមើលទៅឃើញប្រកាសប៉ុន្តែអត់តាន់ប្រហែលជាមើលទៅឃើញគៀកប៉ុន្តែអត់ក្បែរហើយលោកអ្នកបងប្អូននឹងទទួលដំណោះស្រាយពីព្រះអង្គអេមែននៅក្នុង1 Corinthos ចំពុកទី10ខ11ខ្ញុំអានខកូពីនេះម្ដងទៀតហេតុការទាំងនេះកើតមានដល់ពួកលោកទុកជាមេរៀនហើយមានចែងទុកក្នុងកូពីទូមានពួកយើងដែលរស់នៅជំនាន់ក្រោយបងអស់នេះលោកអ្នកបងប្អូនអរគុណខ្ញុំសូមរំលឹកម្ដងទៀតស្របតាមពាក្យលោកប៉ូលបានរំលឹកទៅកាន់បងប្អូនដែលរស់នៅក្នុងទីក្រុង Corinthos នៅពេលដែលមនុស្សជួបវិបត្តិមនុស្សភិតភ័យពីព្រោះវិបត្តិវាធំជាងសមត្ថភាពនៃការដោះស្រាយពេលខ្លះវិបត្តិមួយចំនួនជាវិបត្តិដែលគំរាមកំហែងដល់សវត្ថភាពជីវិតរបស់យើងទៅដល់ជីវភាពរបស់យើងទៅដល់ភាពសនុកសុខស្រួលរបស់យើងមកដល់បញ្ហាផ្សេងផ្សេងទៀតដែលអាចមានការប៉ះពាល់ធ្ងន់ធ្ងរជាងនេះទៅទៀតក៏ប៉ុន្តែខ្ញុំសូមរំលឹកលោកអ្នកបងប្អូនថាចូលរៀនពីមេរៀនរបស់ជនជាតិអ៊ីស្រាអែលយើងរៀនទុកចិត្តព្រះអង្គនៅក្នុងគ្រាដែលមានវិបត្តិយើងដឹងយ៉ាងច្បាស់អស់អ្នកដែលកើតសារជាថ្មីនៅក្នុងព្រះអង្គហើយអ្នកនោះជាមនុស្សដែលសុចរិតអ្នកនោះគឺជាពលទ័ពរបស់ព្រះអង្គអ្នកនោះគឺជាប្រជារាស្ត្ររបស់ព្រះអង្គលោកអ្នកបងប្អូនហើយនិងខ្ញុំទោះបីជាយើងរស់នៅក្នុងប្រជាណាចក្រកម្ពុជាក៏ប៉ុន្តែនៅពេលដែលយើងបានទទួលជឿលើព្រះអង្គក្នុងព្រះគម្ពីរបានចែងថាយើងបានចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់យើងក៏ជាប្រជារាស្ត្ររបស់ព្រះអង្គដែរបើយើងជាប្រជារាស្ត្ររបស់ព្រះអង្គក៏នឹងមើលថែរក្សាប្រជារាស្ត្ររបស់ព្រះអង្គដែរគឺលោកអ្នកបងប្អូនហើយនិងខ្ញុំនៅក្នុងគ្រាដែលយើងកំពុងតែជួបវិបត្តិព្រះអង្គគាត់ប្រហារតីឲ្យពួកសិស្សរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យកូនរបស់ព្រះអង្គឬក៏ពលទ័ពរបស់ព្រះអង្គឬក៏ប្រជារាស្ត្ររបស់ព្រះអង្គស្គាល់អំពីរាធានុភាពដែលព្រះអង្គបានប្រទានឲ្យយើងម្នាក់ម្នាក់នៅក្នុងសភៅអេផេសូជំពូក6ខ17ចូលទទួលយកការសង្គ្រោះមកធ្វើជាមួកដែកនិងយកព្រះបន្ទូលរបស់ព្រះជាម្ចាស់មកធ្វើជាដាវរបស់ព្រះវិញ្ញាណប្រើព្រះបន្ទូលធ្វើជាដាវរបស់ព្រះវិញ្ញាណជាព្រះបន្ទូលរបស់អ្នកដែលកាន់អ្នកណាអ្នកដែលកាន់ព្រះវិញ្ញាណលោកអ្នកបងប្អូនស្ដាប់ឲ្យតន់ណាពេលយើងជួបឧបសគ្គអ្នកណាអ្នកច្បាំងជំនួសយើងអ្នកដែលកាន់ដាវអ្នកដែលកាន់ដាវនៅពេលយើងជួបឧបសគ្គដែលធំលើសពីសមត្ថភាពរបស់យើងអ្នកណាអ្នកដោះស្រាយយើងព្រះអង្គជាអ្នកដែលញែកសមុទ្រព្រះអង្គជាអ្នកដែលធ្វើព្រះអង្គជាអ្នកដោះស្រាយបញ្ហានៃវិបត្តិនោះទូនីតិរបស់យើងគឺគ្រាន់តែធ្វើតាមទូនីតិរបស់យើងគឺគ្រាន់តែយកព្រះបន្ទូលរបស់ព្រះជាម្ចាស់ចូលអធិដ្ឋានគ្រប់ពេលវេលាស្របតាមការណែនាំនៃព្រះវិញ្ញាណដោយប្រើទាំងពាក្យអធិដ្ឋានទាំងពាក្យទូលអង្វរគ្រប់យ៉ាងហើយប្រុងស្មារតីទូលអង្វរព្រះអង្គម្ចាស់ដោយចិត្តព្យាយាមបំផុតសម្រាប់ប្រជាជនដ៏វិសុទ្ធទាំងអស់ផងព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គបានទុកឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំហើយហើយព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងនេះមានមេរៀនជាច្រើនហើយជាមេរៀនដែលព្រះអង្គក៏ប្រហែលតែឲ្យលោកអ្នកបងប្អូនរៀននោះគឺជាមេរៀនប្រកបទៅដោយជ័យជំនះនៅក្នុងជីវិតក៏ប៉ុន្តែព្រះអង្គក៏ទុកមេរៀននៃការបរាជ័យនៅក្នុងព្រះគម្ពីរដែរដើម្បីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំបានអានបានឃើញបានយល់ហើយគុំធ្វើតាមអេមែនប៉ុន្តែទទួលយកព្រះបន្ទូលរបស់ព្រះអង្គដែលជាដាវព្រះបន្ទូលរបស់ព្រះអង្គដែលជារាធានុភាពរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូននៅក្នុងរដូវកាលនេះអធិដ្ឋានស្របតាមការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធអានព្រះបន្ទូលព្រះអង្គនៅពេលដែលលោកអ្នកបងប្អូនជួបឧបសគ្គមួយចំនួននៅក្នុងជីវិតលោកអ្នកបងប្អូនស្គាល់ថាពាក្យមួយណាត្រូវអធិដ្ឋានពាក្យមួយណាព្រះវិញ្ញាណដ៏វិសុទ្ធនឹងណែនាំឲ្យលោកអ្នកបងប្អូនអធិដ្ឋានតាមបើលោកអ្នកបងប្អូនមិនដែលអានព្រះបន្ទូលព្រះអង្គទេបើលោកអ្នកបងប្អូនអត់ស្គាល់រាធានុភាពដែលមានកត់ត្រាទុកនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គដែលជាព្រះគម្ពីរនេះទេ
តើយើងនឹងអធិដ្ឋានដោយទូអង្វរព្រះអង្គដោយរបៀបណាស្របតាមការណែនាំនៃព្រះវិញ្ញាណបរិសុទ្ធព្រះអង្គក៏បហារតីរំលឹករាល់គ្រប់ទាំងសេចក្តីទាំងប៉ុន្មានដែលព្រះយេស៊ូវគ្រីស្ទបានបង្រៀនដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំដូច្នេះទូននីតិរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគឺគ្រាន់តែដើរទៅមុខទូននីតិលោកអ្នកបងប្អូនហើយនឹងខ្ញុំគឺគ្រាន់តែអានហើយស្វែងយល់ទុកជាមេរៀនសម្រាប់ជីវិតរបស់យើងហើយបន្ទាប់មកអធិដ្ឋានឲ្យស្របតាមព្រះបន្ទូលរបស់ព្រះអង្គទោះបីពេលខ្លះថាមានប៉ុណ្ណឹងឯងគ្រាន់តែអធិដ្ឋានតែប៉ុណ្ណឹងឯងគ្រាន់តែទូលង្វរតែប៉ុណ្ណឹងឯងបាទតែប៉ុណ្ណឹងឯងពីព្រះក្នុងព្រះពីបានចែងថានៅស្ងៀមហើយព្រះអង្គនឹងច្បាំងជំនួសព្រះបន្ទូលព្រះអង្គប្រាប់ថាគ្រាន់អធិដ្ឋានដោយប្រើទាំងពាក្យទូលង្វរគ្រប់បែបយ៉ាងផងអធិដ្ឋានដោយចិត្តព្យាយាមប្រើព្រះបន្ទូលព្រះអង្គប្រកាសស្របតាមការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធពីព្រោះព្រះអង្គជាអ្នកដែលកាន់ដាវព្រះអង្គជាអ្នកដែលច្បាំងជំនួសទូននីតិលោកអ្នកបងប្អូនហើយខ្ញុំគឺគ្រាន់តែធ្វើតាមអេមែនហើយនៅព្រះវិញ្ញាណចែងថាកុំភ្លេចអធិដ្ឋានទូលង្វរឲ្យប្រជារាស្ត្រដ៏វិសុទ្ធទាំងអស់ផងមិនមែនគ្រាន់តែអធិដ្ឋានសម្រាប់បញ្ហាខ្លួនយើងមិនមែនគ្រាន់តែដោះស្រាយបញ្ហាតែខ្លួនឯងយើងមិនមែនគ្រាន់តែគិតតែពីអាត្មាខ្លួនក៏ប៉ុន្តែគិតដល់អ្នកដទៃផងអធិដ្ឋានសម្រាប់បងប្អូនរួមជំនឿយើងនៅក្នុងខេត្តផ្សេងៗទៀតដែលកំពុងតែប្រឈមជាមួយវិបត្តិផងមិនមែនតែទីក្រុងភ្នំពេញទេដែលប្រឈមវិបត្តិមានបងប្អូនយើងមួយចំនួនផ្សេងទៀតនៅតាមខេត្តផ្សេងៗក៏កំពុងតែប្រឈមជាមួយនឹងវិបត្តិដែរសម្រាប់លោកអ្នកបងប្អូនដែលនៅខេត្តផ្សេងទៀតហើយដែលអត់មានការប្រឈមទៅលើវិបត្តិណាមួយនៅឡើយនោះលោកអ្នកបងប្អូនកុំភ្លេចអធិដ្ឋានឲ្យបងប្អូននៅទីក្រុងភ្នំពេញហើយនឹងខេត្តផ្សេងៗទៀតដែលកំពុងតែប្រឈមនឹងវិបត្តិផងអេមែនហើយពាក្យអធិដ្ឋានរបស់មនុស្សសុចរិតគឺលោកអ្នកបងប្អូនអស់គ្នាដែលពោពេញទៅដោយជំនឿពិតជាមានប្រសិទ្ធភាពខ្លាំងណាស់សូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអរប្រគុណទ្រង់ព្រះម្ចាស់សម្រាប់ព្រះបន្ទូលរបស់ព្រះអង្គដែលព្រះអង្គបានទុកឲ្យកូនទាំងអស់គ្នាបានរៀនបានសិក្សាទុកជាមេរៀនព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់គុណអធិដ្ឋានសូមព្រះម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នាម្នាក់ម្នាក់ព្រះម្ចាស់ហើយឲ្យអាចយកឈ្នះឧបសគ្គទាំងអស់នេះតាមរយៈការដែលកូនបានទុកចិត្តលើព្រះបន្ទូលព្រះអង្គហើយធ្វើតាមព្រះបន្ទូលព្រះអង្គព្រះម្ចាស់ព្រះអង្គសូមបង្ហាញឫទ្ធិបារមីរបស់ព្រះអង្គនៅក្នុងជីវិតរបស់កូនម្នាក់ម្នាក់ដូចព្រះអង្គបានបង្ហាញទៅកាន់កូនចៅអ៊ីសរ៉ាអែលនៅសម័យដើមដែរព្រះម្ចាស់កូនអរប្រគុណទ្រង់ឲ្យកូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយនៅតាមខេត្តដែលរងផលប៉ះពាល់នៃស្ថានភាពជំងឺរាតត្បាតនេះព្រះម្ចាស់ដែលមានដែលបងប្អូនមួយចំនួនជួបវិបត្តិមិនមែនគ្រាន់តែដោយសារវិបត្តិជំងឺនេះប៉ុន្តែតាមរយៈកិច្ចការមួយនេះនាំឲ្យមានវិបត្តិផ្សេងទៀតនៅក្នុងជីវិតកូនអធិដ្ឋានថាពួកគាត់ក៏នឹងទុកចិត្តព្រះអង្គដែរព្រះម្ចាស់ហើយព្រះអង្គអាចជួយដោះស្រាយវិបត្តិរបស់យើងបានយើងនឹងរស់នៅដោយទុកចិត្តព្រះអង្គដោយមានសេចក្តីជំនឿនៅក្នុងព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមលោកអ្នកបងប្អូនបានសរសេរនៅខាងក្រោមហើយប្រកាសជាមួយខ្ញុំថាAmen. Hallelujah.